ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីមានបុគ្គលិកដែលមានសមត្ថភាពនិងឆន្ទៈក្នុងការបម្រើការងារគឺជាទ្រព្យចំណែកឯមានបុគ្គលិកដែលមានសមត្ថភាពប៉ុន្តែមិនមានឆន្ទៈក្នុងការបម្រើការងារនោះគឺជាបំណុលទៅវិញបាទការរៀបចំក៏ដូចជាគ្រប់គ្រងឲ្យបុគ្គលិកប្រឹងប្រែងធ្វើការរួមជាមួយនឹងសាមគ្គីភាពនៅក្នុងពេលធ្វើការនៅក្រុមហ៊ុនគឺជាក្តីបំណងប្រងប្រាថ្នារបស់សហគ្រិនដែលជាម្ចាស់ក្រុមហ៊ុនក៏ដូចជាម្ចាស់អាជីវកម្មនីមួយនីមួយដល់ឡែកប្រសិនបើក្រុមហ៊ុនមួយមានបុគ្គលិកដែលមានឆន្ទៈมันមានឆន្ទៈក្នុងការបម្រើការងារហើយចូលចិត្តឆ្លោះគ្នាក្នុងពេលបម្រើការទៅទៀតនោះវាគឺជាក្តីបារម្ភក៏ដូចជាហានិភ័យមួយដែលបង្កឲ្យមាននៅផលប៉ះពាល់ដោយផ្ទាល់និងមិនផ្ទាល់ទៅលើក្រុមហ៊ុនជាក់ជាមិនខាត់បាទនៅថ្ងៃនេះយើងមានកិត្តិយសជួបជាមួយនឹងលោកអោមសេងបូរ៉ាស្ថាបនិក CEO Master Club ដើម្បីធ្វើការពិភាក្សាតាក់ទងទៅនឹងវិធីសាស្ត្រក្នុងការគ្រប់គ្រងបុគ្គលិកឲ្យមានប្រសិទ្ធភាពក្នុងការបម្រើការងារបាទជម្រាបសួរលោកបូរ៉ាបាទជម្រាបសួរបងបាទលោកបូរ៉ាសុខសប្បាយជាទេសុខសប្បាយបងបាទបាទនៅថ្ងៃនេះធានបត់យើងហាក់ដូចជាចម្លែកបន្តិចប៉ុន្តែប្រហែលជាមានអត្ថប្រយោជន៍ច្រើនសម្រាប់សហគ្រិនគ្រប់រូបលោកបរាមានការលើកឡើងថាបុគ្គលិកល្អដែលប្រឹងប្រែងធ្វើការគឺជាទ្រព្យហើយបុគ្គលិកដែលថាមានសមត្ថភាពប៉ុន្តែមិនមានឆន្ទៈក្នុងការបម្រើការងារគឺជាបំណុលហើយអ្វីបានជាបុគ្គលិកដែលមានសមត្ថភាពហើយមិនមានឆន្ទៈក្នុងការបម្រើការងារជាបំណុលរបស់ក្រុមហ៊ុនទៅវិញបាទអរគុណច្រើនពូនដែលបានលើកឡើងយកនៅប្រធានបទដ៏សំខាន់នេះដែលតែងតែមានការកើតឡើងនៅក្នុងក្រុមហ៊ុនអាជីវកម្មស្ថាប័នទាំងឡាយយើងតែងតែលើកនិយាយថាគុណភាពរបស់ស្ថាប័នមួយវាអាស្រ័យទាំងស្រុងទៅលើគុណភាពរបស់បុគ្គលម្នាក់ម្នាក់ដែលជាបុគ្គលិកនៅក្នុងស្ថាប័ននោះតែម្ដងព្រោះក្រុមហ៊ុនស្ថាប័នគ្រាន់តែជាឈ្មោះប៉ុណ្ណោះដែលយើងដាក់ឲ្យតែអត្តសញ្ញាណពិតប្រាកដខ្លាំងឬធម្មតាឬខ្សោយប៉ុណ្ណានោះវាអាស្រ័យទៅលើអត្តសញ្ញាណរបស់បុគ្គលិកម្នាក់ម្នាក់អញ្ចឹងអ្នកខ្លះបានលើកឡើងថាមនុស្សគឺសំខាន់នៅក្នុងស្ថាប័នការលើកឡើងនេះគឺជាការលើកឡើងត្រូវមួយយ៉ាងតែមានការលើកឡើងមួយទៀតដោយពលបានលើកឡើងមិញណាមនុស្សនៅក្នុងស្ថាប័នឬថាបុគ្គលិកអាចជាទ្រព្យបុគ្គលិកអាចជាបំណុលបុគ្គលិកអាចជាទ្រព្យគឺលុះថាតែបុគ្គលិកនោះបានបំពេញសេវាកម្មរបស់ខ្លួនបានធ្វើសកម្មភាពដែលនាំរលទ្ធផលល្អសម្រាប់ក្រុមហ៊ុនដែលអស់ពីសក្តានុពលអានោះគឺជាទ្រព្យធំរបស់ក្រុមហ៊ុនតែបុគ្គលដែលជាបុគ្គលិកនៅក្នុងស្ថាប័នដែរជាមនុស្សនៅក្នុងស្ថាប័នដែរតែមិនបានបំពេញសេវាកម្មរបស់ខ្លួនកាតព្វកិច្ចទូនាទីរបស់ខ្លួនបានល្អគឺថាធ្វើឲ្យលទ្ធផលនោះអត់បានល្អហើយជួនកាលវាធ្វើឲ្យមានការចំនួនកើតឡើងការមិនពេញចិត្តកើតឡើងធ្វើឲ្យបរិយាកាសនៅកន្លែងការងារនោះមានបញ្ហាដែលធ្វើឲ្យមានការខាតបង់ទាំងទ្រព្យសម្បត្តិក៏ដូចជាឱកាសក្នុងការធ្វើឲ្យបានល្អក្នុងគណៈដែលគេកំពុងតែបដោតលើសមរភូមិក្នុងការធ្វើបង្កើននៅផលិតផលសេវាកម្មក្នុងទីផ្សារដើម្បីបង្កើតបានប្រាក់ចំណេញខ្ពស់តែស្ថាប័នខ្លះកំពុងតែរវល់តែដោះស្រាយជាមួយនឹងបុគ្គលិកដែលបង្កើតនៅបញ្ហាបាទនេះសម័យមើលប៉ុនសម័យមើលយើងមានក្រុមតបរបស់យើងមួយក្រុមបាទក្នុងស្ថាប័នរបស់យើងដែលតាមពិតក្រុមទាំងនេះគឺថាគួរតែទៅក្នុងសមរភូមិប្រយុទ្ធណាដើម្បីជាមួយនឹងសត្រូវណាក្នុងអាជីវកម្មគឺថាប្រយុទ្ធជាមួយនឹងអតិថិជនខ្ញុំមិនយល់ថាឬថាធ្វើការជាមួយអតិថិជនបាទតែនៅពេលដែលយើងឡែងតែអន់ចិត្តគ្នាឆ្លោះគ្នាចែកបាក់ពួកគ្នាមិនស៊ីសង្វាក់គ្នាអត់អាចធ្វើការជាក្រុមបានហើយបញ្ហានោះត្រូវការការយកចិត្តទុកដាក់និងដោះស្រាយពីថ្នាក់ដឹកនាំអញ្ចឹងទាំងថ្នាក់ដឹកនាំទាំងបុគ្គលិកអាឡៃរវល់អាចដោះស្រាយនឹងបញ្ហាហ្នឹងវាបាត់បង់ឱកាសក្នុងការប្រយុទ្ធនៅក្នុងសមរភូមិអាជីវកម្មរបស់ខ្លួនអញ្ចឹងនេះគឺជាបញ្ហា
អតេតងជាមួយនឹងបុគ្គលិកដែលគាត់មានសមត្ថភាពប៉ុន្តែមិនមានឆន្ទៈបម្រើការងារហើយចូលចិត្តឆ្លោះអញ្ចឹងអានឹងមកពីបរិយាកាសការងារឬមួយក៏កំសោយនៃការគ្រប់គ្រងទៅវិញអូនលើកឡើងគឺជាចំណុចល្អតាមពិតជាទូទៅគេតែងតែដាក់បន្ទុកទៅបុគ្គលិកហ្នឹងហ្មងគេថាក្រុមហ៊ុនរបស់ខ្ញុំឬក៏ស្ថាប័នរបស់ខ្ញុំមានបញ្ហាដោយសារបុគ្គលិកនេះអត់ល្អពិបាកអីពិបាកណាយ៉ាប់យ៉ាប់បាទប៉ុន្តែខ្ញុំគំថាយើងអត់ទាន់មើលទៅឃើញឫសគល់ច្បាស់បាទយើងដឹងហើយថាក្នុងស្ថាប័នមួយប្រកាសជាមានអ្នកដឹកនាំអ្នកដឹកនាំហើយអ្នកដឹកនាំនោះហើយតាមពិតគឺជាអ្នកទទួលខុសត្រូវចុងក្រោយជាអ្នកដែលធ្វើឲ្យស្ថាប័ននោះយ៉ាងណាណាខ្ញុំតែលើកឡើងថាស្ថាប័ននឹងយ៉ាងណាចរិតយ៉ាងម៉េចអត្តសញ្ញាណយ៉ាងម៉េចគឺពឹងអាស្រ័យទៅលើអត្តចរិតអត្តសញ្ញាណរបស់ថ្នាក់ដឹកនាំហ្នឹងក្រុមអ្នកដឹកនាំហ្នឹងហ្មងបាទអញ្ចឹងនៅពេលដែលឃើញបញ្ហារបស់បុគ្គលិកខ្ញុំមើលមកខាងក្រោយវិញថាហេតុអីបានរឿងនឹងអាចកើតឡើងអញ្ចឹងបានគឺដោយសារតែថ្នាក់ដឹកនាំនិងគណៈគ្រប់គ្រងអត់ទាន់បានរៀបចំការដឹកនាំការគ្រប់គ្រងបុគ្គលិករបស់ខ្លួនឲ្យបានល្អណាបុគ្គលិកជួនកាលប្រកាសថាគ្មានណាចង់អាក្រក់ទេបាទបាទគ្នាមកគ្នារៀនចប់អត់ទាន់មានបទពិសោធន៍អ្នកខ្លះមានបទពិសោធន៍អ្នកខ្លះមានបទពិសោធន៍តែអត់ទាន់មានការរៀបចំបង្វឹកអំពីផ្នែកគំនិតត្រូវក្នុងកន្លែងការងារអត់មានផ្នែកគំនិតវិជ្ជាមានអត់មានអារម្មណ៍ខ្លាំងក្នុងការធ្វើការអត់មានការលើកទឹកចិត្តខ្លាំងក្នុងការធ្វើការអញ្ចឹងទីមទីឲ្យថាដឹកនាំអ្នកគ្រប់គ្រងគឺជាអ្នកដែលទី1គឺទៅរើសមនុស្សដែលមានអាចយកមកកែច្នៃបានបាទឬក៏អ្នកដែលមានសមត្ថភាពពេញលេញហើយទី2គេមកចូលនៅក្នុងស្ថាប័នរួចហើយគឺយើងត្រូវដឹងថាតើគេខ្លាំងអីខ្សោយអីគេអាចខ្វះស្អីហើយនៅក្នុងនោះមានរឿង3ដែលពាក់ព័ន្ធទៅនឹងសមត្ថភាពរបស់មនុស្សបាទគឺទី1ថាតើមនុស្សមានអត្តចរិតត្រូវក្នុងការងារហើយឬនៅអ្នកដឹកនាំនៃក្រុមត្រូវដឹងថាតើបុគ្គលិកដែលយើងដាក់មកនោះគាត់មានអត្តចរិតត្រូវក្នុងការងារហើយឬនៅឬបើសិនជាខ្វះចេះធ្វើម៉េចជាមួយនឹងរឿងអត្តចរិតហ្នឹងត្រូវបង្វឹកត្រូវរៀបចំប្រព័ន្ធក្នុងការជួយគាត់ឲ្យមានអត្តចរិតត្រូវយ៉ាងម៉េចដោះខាត់នៅផ្នែកគំនិតនិងអារម្មណ៍របស់គាត់យ៉ាងម៉េចបាទមួយទៀតគឺថាតើបុគ្គលិកមាននៅការដឹងអំពីរបៀបរបបនៃការធ្វើការហើយឬនៅគឺដឹងអំពីព័ត៌មានតកតងទៅនឹងការងារហ្នឹងបាទកុំឲ្យតែពេលធ្វើការពេលខ្លះធ្វើទៅអត់ដឹងផងអត់ដឹងធ្វើម៉េចផងអត់ដឹងធ្វើម៉េចផងបាទអាហ្នឹងគឺតកតងទៅនឹងការដឹងมันសំដៅថារៀនដល់ណាទេប៉ុន្តែតើការងារហ្នឹងដឹងរបៀបធ្វើអត់បាទបាទមានព័ត៌មានគ្រប់គ្រាន់ក្នុងការធ្វើអត់អាហ្នឹងបានជាចំណែកមួយសំខាន់នៅក្នុងការបំពេញការងារមួយទៀតភាពស្ទាត់ជំនាញអញ្ចឹងគណៈគ្រប់គ្រងទៅដឹងថាតើបុគ្គលិករបស់ខ្លួនមានភាពស្ទាត់ទេក្នុងការធ្វើការហ្នឹងបាទឬក៏គ្រាន់តែដូចថាបាយកុំព្យូទ័របាយប៉ប៉មួយមួយបាយយឺតហើយខុសទៀតឬក៏ទៅសេសុំតែសេអត់ត្រូវបាទអញ្ចឹងតកតងទៅនឹងជំនាញនៅក្នុងការធ្វើអញ្ចឹងគឺជាទំនួលខុសត្រូវរបស់អ្នកដឹកនាំអ្នកគ្រប់គ្រងដែលថាបុគ្គលិករបស់យើងត្រូវមានភាពស្ទាត់ជំនាញក្នុងការធ្វើមិនឲ្យបានលឿនព្រោះលទ្ធផលចុងក្រោយលទ្ធផលយើងមើលលទ្ធផលបាទតើលទ្ធផលនៅក្នុងកន្លែងការងារចេញមកពីណាគឺចេញមកពីអ្វីហ្នឹងបាទបាទខ្ញុំតែងតែលើកឡើងថារូបមន្តជោគជ័យរូបមន្តជោគជ័យឬក៏ហៅថាស្របច្បាប់កម្មផលណាបាទគឺថាលទ្ធផលវាចេញពីសកម្មភាពបាទពោលថាពាក្យថាកម្មផលផលគឺលទ្ធផលហើយកម្មគឺសកម្មភាពហ្នឹងឯងអញ្ចឹងមានតែលទ្ធផលចេញពីសកម្មភាពប៉ុន្តែសកម្មភាពនោះវាចេញពីណាសកម្មភាពនោះវាចេញពីអត្តចរិតក្នុងការធ្វើសកម្មភាពបាទវាតកតងទៅនឹងថាការដឹងព័ត៌មានក្នុងការធ្វើសកម្មភាពវាតកតងនឹងភាពស្ទាត់ជំនាញក្នុងការធ្វើសកម្មភាពអញ្ចឹងប្រសិនបើយើងចង់វាតម្លៃទៅលើសមត្ថភាពរបស់បុគ្គលិកណាម្នាក់
គឺយើងមើលលទ្ធផលថាគាត់ធ្វើបានលទ្ធផលអត់ហើយលទ្ធផលនោះបើបានក៏មកពីអ្វីហ្នឹងមិនបានក៏មកពីអ្វីហ្នឹងបាទថាតើមិនបានហ្នឹងមកពីរឿងចរិតឬក៏មកពីរឿងអត់ដឹងបាទឬក៏មកពីមិនតាន់ស្ទាត់មានតែ3ហ្នឹងឯងបាទបាទលោកបារាអញ្ចឹងវិញក្នុងករណីដែលថាថ្នាក់ដឹកនាំគាត់បានផ្ដល់ឱកាសច្រើនទៅដល់បុគ្គលិកដែលថាមានបញ្ហាទាំងនេះហើយតាមរយៈ3ខាងលើនេះទៀតសោតលទ្ធផលចេញមកគឺអវិជ្ជមានទៅទៀតអានឹងយើងគួរតែមានវិធានការបែបណាចំពោះបញ្ហានេះការផ្ដល់ឱកាសយើងអាចផ្ដល់ឱកាសគ្រប់បុគ្គលិកទាំងអស់ក៏ប៉ុន្តែការផ្ដល់ឱកាសមិនទាន់គ្រប់គ្រាន់ទេត្រូវការយន្តការក្នុងការជួយគាត់អញ្ចឹងការផ្ដល់ឱកាសគឺពេលខ្លះយើងគ្រាន់តែអនុញ្ញាតឲ្យគាត់បន្តធ្វើនៅជាមួយយើងបានទៀតដោយសារតែគាត់ជ្រួលជាបុគ្គលិកយើងទៅហើយបាទដោយសារតែយើងរើសគាត់មកហើយហើយយើងពេលខ្លះយើងបិបាកក្នុងការបញ្ឈប់គាត់ពេលខ្លះយើងខ្លាចនេះបញ្ឈប់គេទៅគេខឹងគេអន់ចិត្តយើងអារម្មណ៍របស់យើងនឹងអត់ទាន់ចេះឆ្លាស់ឬក៏អត់ច្បាស់លាស់បាទអញ្ចឹងយើងចេះទុកខ្លាចគេអន់ចិត្តខ្លាចខឹងឬក៏អត់និតគេបាទតែតាមពិតគឺត្រូវមានយន្តការអ្នកដឹកនាំក្រុមត្រូវមានយន្តការក្នុងការរៀបចំការកែតម្រូវបាទព្រោះมันប្រកាសថាបុគ្គលិកទាំងអស់សុទ្ធតែមានសមត្ថភាពឯងចូលមកអញ្ចឹងទី1គឺថាត្រូវតែបង្វឹកហើយបង្វឹកនឹងផ្ដោតលើអ្វីហ្នឹងបាទប្រសិនបើគាត់បញ្ហារឿងអតចរិតតើយើងត្រូវធ្វើម៉េចគឺត្រូវបង្វឹកតេតងនឹងបណ្ដោះផ្នែកគំនិតបណ្ដោះអារម្មណ៍ឲ្យគេចង់លូតលាស់ទៅឲ្យជាបុគ្គលដែលចង់លូតលាស់ឲ្យគេឃើញមើលគោលដៅធំថាគេមកនឹងដើម្បីអីគឺមកដើម្បីរីកចម្រើនខ្លួនគេដែរបាទយេស៊ូវគេថាគេចង់រីកចម្រើនអត់គេប្រកាសជាចង់រីកចម្រើនប៉ុន្តែយើងបង្ហាញផ្លូវគេយ៉ាងម៉េចឲ្យគេមានអត្តចរិតយ៉ាងម៉េចក្នុងការបំពេញការងារដើម្បីទៅរកភាពចម្រើនរបស់គេជាជាងដែលគេមកគេគាត់តែគិតថាមកដើម្បីទៅបំពេញឲ្យយើងបាទបាទអញ្ចឹងរឿងបណ្ដោះរឿងអត្តចរិតហើយរឿងអត្តចរិតនឹងទៀតមិនមែនគាត់បណ្ដោះនៅគ្រប់គ្រាន់ទៀតគឺត្រូវការមានវិធីនៃការកែតម្រូវតេតងទៅនឹងការវិន័យបាទត្រូវមានយន្តការវិន័យបាទមនុស្សយើងពេលដែលគេអត់ទាន់ហៅមកជួបអត់ទាន់ហៅមកសួរអត់ទាន់ហៅមកប្រាប់ថាណាត្រូវដាក់លក្ខខណ្ឌយ៉ាងចេះរហូតទៅដល់អាចណាពិន័យជាទឹកប្រាក់រហូតទៅដល់អាចពមៀនរហូតដល់អាចបញ្ឈប់អត់ទាន់ភ្ញាក់ខ្លួននេះបាទបាទអញ្ចឹងយើងត្រូវមានយន្តការនៅក្នុងកន្លែងការងារត្រូវមានយន្តការហ្នឹងដើម្បីឲ្យគាត់មានឱកាសក្នុងការកែបាទអញ្ចឹងអានោះជាយន្តការក្នុងការកែសម្រាប់តាចរិតមួយទៀតគឺការដែលជួយគាត់ឲ្យដឹងនៅអ្វីដែលគាត់ត្រូវធ្វើអញ្ចឹងនៅក្នុងក្រុមហ៊ុនការបំពេញការងារទាំងអស់សុទ្ធតែមានរបៀបបាទបាទហើយមានព័ត៌មានពាក់ព័ន្ធបាទគាត់ត្រូវដឹងអីខ្លះឧទាហរណ៍ថាតើគាត់ដឹងពីអ្វីដែលគាត់ត្រូវធ្វើទេទួលនីតិរបស់គាត់នឹងស្អីដែលយើងចង់បានលទ្ធផលចុងក្រោយយើងចង់បានអីពីគាត់តើយើងជាអ្នកដឹកនាំជាអ្នកគ្រប់គ្រងដឹងទេហើយគាត់ខ្លួនឯងជាបុគ្គលិកតើគាត់ដឹងទេជួនកាលយើងក៏អត់ដឹងគាត់ក៏អត់ដឹងអញ្ចឹងមកចាំមើលតែអ៊ុតមើលតែលទ្ធផលទៅវិញអញ្ចឹងវាអាច too late វាអាចយឺតអញ្ចឹងយើងត្រូវកំណត់ថាក្នុងតំណែងហ្នឹងត្រូវតែមានលទ្ធផលចេះឧទាហរណ៍តំណែងផ្នែកលក់តើត្រូវការលទ្ធផលអីតើលក់ឲ្យបានប្រមាណតើត្រូវមានអតិថិជនថ្មីចំនួនប្រមាណក្នុងមួយខែដែលយើងត្រូវរត់ថែមតើត្រូវមានត្រូវចេះពីក្រុមហ៊ុនទៅដឹងព័ត៌មានពីក្រុមហ៊ុនទៅស្គាល់ព័ត៌មានពីផលិតផលសេវាកម្មរបស់ណាឧទាហរណ៍ខ្ញុំឧទាហរណ៍អញ្ចឹងស្អីខ្លះដែលយើងត្រូវដឹងឲ្យគាត់ដឹងអញ្ចឹងយើងត្រូវកំណត់ចេញជារបៀបរបស់ក្នុងការធ្វើការឲ្យគាត់ច្បាស់តើឡើយយើងច្បាស់គាត់ច្បាស់មនុស្សយើងទៅទាំងអស់គ្នាដើរទៅទាំងអស់គ្នាការរៀបចំនៅយន្តការបែបនេះបាទ
តើវាអាចជាចំណាប់ខ្មាំងទៅវិញទេសម្រាប់ថ្នាក់ដឹកនាំឲ្យគាត់ខាងបុគ្គលិកថាមិនមានឆន្ទៈធ្វើការហើយមានធ្វើការបន្លំបកើច្រើនអញ្ចឹងចាប់ជាចំណាប់ខ្មាំងគាត់វិញមិនមែនទេនៅក្នុងរបៀបនៃការធ្វើការនៅក្នុងការធ្វើការដែលបានផលគឺមានរបៀបបាទខ្ញុំតែងតែលើកឡើងអំពីការធ្វើឧទាហរណ៍ថាដាំបាយតើការដាំបាយមួយមានរបៀបដែរឬទេបាទដាំបាយចង់បានអីគឺលទ្ធផលចិនល្អតែពេលខ្លះវាទៅខ្លោចទៅវិញដោយសារអីអ្នកខ្លះដោយសារភ្លើងបាទពេលខ្លះឆៅដោយសារអីដោយសារអង្គររឹងពេកឬក៏ដាក់ទឹកតិចពេកតាមពិតមិនមែនទេគឺមិនមែនដោយសាររឿងនេះគឺដោយសារតែមនុស្សធ្វើសកម្មភាពមិនត្រូវអញ្ចឹងការដែលខ្លោចមកពីអីពេលខ្លះអត់មកចាត់អាឡែងតែ Facebook ខ្លះទៅទៅមើលរឿងភាគបន្តទៅនេះអញ្ចឹងអាអស់ហ្នឹងដែលថាអត់មកចាត់អត់ទទួលគាត់ទៅវាតកតងនឹងអត្តចរិតបាទអញ្ចឹងតកតងទៅនឹងរបៀបធ្វើការគឺត្រូវតែមាននៅក្នុងកន្លែងការងារអញ្ចឹងដូចតាមបាយអញ្ចឹងគឺត្រូវមានរបៀបដែរដើម្បីតាមបានឆ្អិនតើអត្តចរិតរបស់គាត់របៀបក្នុងការរៀបចំអត្តចរិតរបស់គាត់យ៉ាងម៉េចត្រូវតែមកចាត់នេះពាក្យមកចាត់ហ្នឹងគឺរឿងអត្តចរិតទទួលខុសត្រូវបាទមកចាត់ទទួលខុសត្រូវផ្ដោតបាទបដោតមកចត់ទទួលខុសត្រូវអាហ្នឹងគឺអត្តចរិតសំខាន់ក្នុងការងារតែម្ដងបាទអញ្ចឹងប្រសិនអត់មានអា3ហ្នឹងទេប្រកាសជាឆៅខ្លោចក្នុងបាយហ្នឹងបាទការងារដូចគ្នាអញ្ចឹងបើសិនតែយើងធ្វើការណែមានអត្តចរិតបដោតណាហើយមកចត់លើការងារហ្នឹងទទួលខុសត្រូវលើការងារហ្នឹងរឿងល្អរឿងមូលដ្ឋានមួយបាទប៉ុន្តែមានអាហ្នឹងឲ្យមិនតាន់គ្រប់ទៀតបាទអាហ្នឹងរបៀបមួយរបៀបមួយទៀតគឺដឹងរបៀបធ្វើណាពេលខ្លះបុគ្គលិកសម្បិតសួរទៅអត់ដឹងផងអត់ដឹងថាធ្វើម៉េចផងបាទអញ្ចឹងទៅរៀនអំពីរបៀបសួរពីផលិតផលសេវាកម្មអត់ដឹងពីផលិតផលសេវាកម្មឬក៏ដឹងអត់ច្បាស់អានរបៀបទៀតណាបាទបាទអញ្ចឹងត្រូវតែឲ្យគាត់យល់អានឹងឲ្យច្បាស់អញ្ចឹងមិនមែនជាចំណាត់ខ្មាំងទេគឺយើងកំណត់នៅអ្វីឲ្យច្បាស់ដើម្បីគាត់ក៏ច្បាស់យើងក៏ច្បាស់ពេលនោះយើងលែងមើលបំណងគ្នាបាទបាទព្រោះយើងច្បាស់ហើយវិញខ្លួនហោះមួយទៀតជំនាញអីខ្លះដែលគាត់ត្រូវការចេះជំនាញដែលចាំបាច់គឺថាត្រូវតែបង្វឹកគាត់ជួនកាលយើងរើសមនុស្សមកយើងចាំយកតលាត់តផលតែយើងអត់មានវិនិយោគឬកសាងសមត្ថភាពរបស់គាត់ឲ្យស្ទាត់ជំនាញផងអញ្ចឹងយើងចង់បានផលណាយើងចង់បានផលយើងចង់យកលទ្ធផលតែអត់សាព្រោះអត់ស្ូវយកចិត្តដាក់ក្នុងការបង្វឹកទៅគាត់ឬក៏ស្ទាត់អរគុណលោកបូរ៉ាដោយសារតែលោកធ្វើការជាមួយនឹងបណ្ដុំសហគ្រិនជាទូទៅសម្រាប់ CEO Master Club គឺមានសហគ្រិនជាច្រើនតើមានការលើកឡើងពាក់ព័ន្ធទៅនឹងបញ្ហាគ្រប់គ្រងបុគ្គលិកជាពិសេសបុគ្គលិកដែលថាមិនមានសក្តានុពលសម្រាប់ក្រុមហ៊ុននៅក្នុងវេទិកាច្រើនទេដែលលោកបានចូលរួមបាទតាំងពីមុនពេលដែលគាត់ក្លាយជាសមាជិកគាត់ជួបបញ្ហានឹងច្រើនមែនតើពេលដែលគាត់ជួបមកជាសមាជិកគាត់ថាយូរណាស់ហើយមិនមានឱកាសបានមកគាត់គួរតែមានឱកាសបានចូលជាសមាជិកនឹងយូរណាស់ហើយហើយគាត់ថាគាត់លើកឡើងពីបញ្ហាគាត់ជួបប្រទះច្រើនណាស់បាទពីរឿងបុគ្គលិកព្រោះដូចខ្ញុំបានជំនថាស្ថាប័នក្រុមហ៊ុនគឺរឿងមនុស្សហ្នឹងតែម្ដងគឺថាតើអ្នករកស៊ីអីតើពិតរកស៊ីធំយ៉ាងគេមួយមនុស្សហ្នឹងអស់ក្រុមហ៊ុនណាក៏ដែរគឺរកស៊ីមួយមនុស្សហ្នឹងហ្មងក្រុមហ៊ុនបើកភោជនីយដ្ឋានក៏មនុស្សបាទបើកហាងសាំងក៏មនុស្សបើកតែក្រុមហ៊ុនលក់ដូរស្អីក៏មនុស្សបាទសេវាកម្មអីក៏មនុស្សហូតែលក៏មនុស្សអញ្ចឹងតាមពិតអ្នករស់ទីទាំងអស់គឺពាក់ព័ន្ធទៅនឹងអាជីវកម្មជាមួយមនុស្សទាំងអស់បាទអញ្ចឹងត្រូវដឹងអំពីមនុស្សហ្នឹងហ្មងបាទត្រូវដឹងពីបញ្ហារបស់មនុស្សឲ្យច្បាស់បាទអញ្ចឹងអ្នកគ្រប់គ្រងអ្នកដែលដឹកនាំដែលប៉ាកែ
គឺគាត់ដឹងពីបញ្ហារបស់មនុស្សដឹងពីស្ថានភាពរបស់មនុស្សដឹងពីបញ្ហារបស់មនុស្សដឹងពីអត្តចរិតរបស់មនុស្សដឹងពីអ្វីដែលមនុស្សត្រូវការបាទបាទហើយអាហ្នឹងហើយដែលម្ចាស់ជីវកម្មគាត់ពេលខ្លះគាត់ណែផ្ដោតទៅលើការដែលផលិតផលគាត់រើសមនុស្សមកគាត់រំពឹងថាណែអាយឲ្យលុយហើយណែគឺត្រូវធ្វើឲ្យបានមកបានតែគាត់ដឹងតែវាគាត់ដឹងគាត់ចេះនៅវាគាត់ចេះតែគាត់មិនដឹងតែវាគាត់ដឹងគាត់អត់ចេះនៅវាគាត់ចេះដែរបាទអញ្ចឹងគាត់ធ្វើតាមសមាជិករបស់គាត់តាមសមត្ថភាពជាក់ស្ដែងរបស់គាត់រៀងខ្លួនបាទអញ្ចឹងយើងអ្នកដឹកនាំត្រូវតែមានសមត្ថភាពយកអាភិបខុសផ្លៃគ្នារបស់គាត់នេះឲ្យដឹងពីខ្លាំងពីផ្សោយរបស់គាត់ហើយយកមកវាតម្លៃហើយដឹងថាគាត់ខ្វះស្អីហើយយើងត្រូវបំពេញអីបន្ថែមទៀតអញ្ចឹងហើយមានរបៀបទៀតរបៀបក្នុងការដែលជួយគាត់ឲ្យខ្លាំងជាងមុនបាទព្រោះអ្នកដែលមកនោះមិនប្រកាសថាខ្លាំងទាំងអស់ទេអញ្ចឹងដើម្បីឲ្យស្ថាប័នខ្លាំងតបរបស់យើងត្រូវតែខ្លាំងហើយបញ្ហាធំមួយគឺមួយទៀតដែលខ្ញុំមើលឃើញថាហើយមានការលើកឡើងដែលគាត់តែងតាំងបុគ្គលិកធម្មតាឲ្យខ្លាំងទៅជាប្រធានបាទហើយប្រធានអសប្រធានថ្មីដែលចេញពីក្នុងចំណោមបុគ្គលិកមកហើយលើកឲ្យទៅធ្វើជាមេហើយមេនោះគាត់អត់តាន់ចេះរបៀបធ្វើជាមេអញ្ចឹងតែគាត់នេះបើសិនជាយើងនិយាយថាយើងកម្រិតកម្ពុជាក្នុងជាម្ចាស់ជីវកម្មបន្ទាប់មកមានមេបន្ទាប់ប្រធានផ្នែកហើយបន្ទាប់មកបានបុគ្គលិកបាទអញ្ចឹងបើសិនជាប្រធានផ្នែកនេះដែលយើងលើកមកពីបុគ្គលិកនេះគាត់អត់តាន់មានរបៀបអត់តាន់មានសមត្ថភាពក្នុងការដឹកនាំការគ្រប់គ្រងហើយគាត់មកដឹកនាំមនុស្សជំនួសយើងបើសិនគាត់មានបញ្ហាខាងក្រោមក៏មានបញ្ហាដែរបាទអញ្ចឹងគាត់ត្រូវតែយកចិត្តដាក់ឲ្យបានខ្លាំងទៅលើអ្នកដឹកនាំបន្តបាទនៅក្នុងជាពិសេសគេហៅ middle management អ្នកដែលដឹកនាំអត់តនៅក្នុងកម្រិតកណ្ដាលចន្លោះពីយើងទៅបុគ្គលិកនេះគឺសំខាន់មែនទែនបាទបាទអញ្ចឹងតើបង្វឹកឲ្យគាត់ធ្វើម៉េចឲ្យមានសមត្ថភាពពេញលេញដែលអាចតំណាងយើងបានដែលអាចយើងបានបែងភាគណាគេហៅយើងណាយើងជាម្ចាស់យើងជាអ្នកដឹកនាំអាចបែងភាគទៅធ្វើការតាមរយៈមេណាតាមរយៈអ្នកដឹកនាំក្រោមបង្គាប់យើងផ្ទាល់ដើម្បីគាត់អាចដឹកនាំអ្នកផ្ទាល់ទៀតអញ្ចឹងប្រសិនបើគាត់ខ្សោយចុះមានចំណុចខ្សោយកន្លែងណាខាងក្រោមនោះនឹងមានបញ្ហាអញ្ចឹងដែរអញ្ចឹងទៅថាទៅរៀបអ្នកដែលរៀបការមកយើងផ្ទាល់អ្នកដែលជាមេដែលធ្វើការមកយើងផ្ទាល់ត្រូវឲ្យខ្លាំងទើបយើងអាចមានសមត្ថភាពក្នុងការដើរចេញជាអាជីវកម្មបានឬក៏ពង្រីកអាជីវកម្មផ្សេងទៀតបានបាទលោកបុរាជាទូទៅឃើញថាបុគ្គលិកបម្រើការងារនៅក្នុងក្រុមហ៊ុនគឺដូចជាសរសៃឈាមអញ្ចឹងដើម្បីរៀបចំឲ្យសរសៃឈាមមួយថាមានចរន្តដើរស្រួលក្រៅពីការរៀបចំបង្វឹកបណ្ដុះបណ្ដាលគំនិតគាត់ការរៀបចំនៃហេដ្ឋារចនាសម្ព័ន្ធនិងការផ្ដល់ឱកាសតើការលើកទឹកចិត្តក៏ដូចជាការបង្កើននៅបរិយាកាសងារគួរតែជាការយកចិត្តទុកដាក់បន្ថែមទៀតពីអ្នកម្ចាស់អាជីវកម្មនោះបាទតាពិតបូនលើកឡើងចំណុចចំទៅគ្រប់ទាំងអស់ទៅហើយបាទក្នុងការដែលដឹកនាំគ្រប់គ្រងមនុស្សចាប់ផ្ដើមតាំងពីការរើសឲ្យត្រូវបាទរើសហើយបង្វឹកឲ្យត្រូវបងវឹកឲ្យត្រូវហើយឲ្យគេច្បាស់នៅអ្វីដែលជាលទ្ធផលដែលយើងចង់បានពីគេដែលគេត្រូវផ្ដល់ឲ្យយើងហើយត្រូវចេះផ្ដល់ឲ្យគេវិញដែរបាទនេះទាំងហិរញ្ញវត្ថុនេះក្នុងការលូតលាស់ផ្នែកហិរញ្ញវត្ថុរបស់គេជាការលើកទឹកចិត្តរបស់គេទៅវិញរួមទាំងការដែលរក្សាគេណារក្សាគេតារក្សាផ្លូវចិត្តធ្វើម៉េចយកបេះដូងគេបានបាទហើយរហូតដល់បរិយាកាសបាទពាក្យថាបរិយាកាសគឺរួមទាំងប្រធាននិងបុគ្គលិកទាំងអស់ក្នុងការនេះរៀបចំខ្លួនក៏ជាបរិយាកាសក្នុងការរៀបចំអត្តចរិតនេះសម្ដីសម្ដៅក្នុងការនិយាយក៏ជាផ្នែកមួយនៃបរិយាកាសក្នុងការរៀបចំកន្លែងធ្វើការក៏ជាបរិយាកាសហើយមេអ្នកដឹកនាំអាចជាអ្នក influence នេះមេដឹកនាំនោះគឺជាអ្នកដែលបង្កើតបរិយាកាសដ៏ធំហ្មង
ចឹងបើសិនជាកន្លែងនឹងអាប់អួរខ្លាំងគឺគាត់ដោយសារតែមេមេនឹងដែរអញ្ចឹងបើសិនជាកន្លែងនឹងរីករាយនៅធ្វើការបុគ្គលិកមានទឹកចិត្តក្នុងការធ្វើការក៏អាស្រ័យទៅលើអ្នកដឹកនាំដែរខ្ញុំតែតែលើកឡើងថាបុគ្គលិកល្អម្នាក់មិនប្រកាសថាធ្វើឲ្យមេម្នាក់ខ្លាំងទេបាទតែមេម្នាក់ដែលខ្លាំងអាចធ្វើឲ្យបុគ្គលិកច្រើនអ្នកទៀតខ្លាំងបាននេះជាចំណុចសំខាន់អញ្ចឹងបរិយាកាសការងារយ៉ាងណាអាស្រ័យទៅលើអ្នកដឹកនាំអ្នកគ្រប់គ្រងគឺជាអ្នកដែលកំណត់នៅជោគវាសនាកន្លែងហ្នឹងដែរបាទបាទអរគុណលោកបូរ៉ាចំពោះការចូលរួមនៅថ្ងៃនេះជាពិសេសគឺការផ្ដល់នូវមតិយោបល់ក៏ដូចជាបទពិសោធន៍ច្រើនពាក់ព័ន្ធទៅនឹងវិធីសាស្ត្រក្នុងការគ្រប់គ្រងបុគ្គលិកជាពិសេសទៅទៀតនោះគឺបុគ្គលិកដែលមានឆន្ទៈសមត្ថភាពប៉ុន្តែគ្មានឆន្ទៈក្នុងការបម្រើការងារទៅសោតនោះបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីតាមរយៈការលើកឡើងរបស់លោកអោមសេងបូរ៉ាស្ថាបនិក CEO Master Club បាទអ្វីត្បិតតែបុគ្គលិកដែលមានសមត្ថភាពប៉ុន្តែគ្មានឆន្ទៈក្នុងការបម្រើការងារនោះពលគឺមិនមែនសុទ្ធតែជាបុគ្គលិកដែលថាបំណុលនោះទេប៉ុន្តែក្នុងនាមដែលថាជាអ្នកដឹកនាំជាម្ចាស់ក្រុមហ៊ុនឬម្ចាស់អាជីវកម្មយើងគួរតែផ្ដោតសំខាន់ទៅលើការរៀនស្វែងយល់ឲ្យបានច្បាស់បន្ថែមទៀតតទៅនឹងបុគ្គលិកទាំងនោះជាពិសេសអត្តចរិតក៏ដូចជាសមត្ថភាពរួមជាមួយនឹងការផ្ដល់ឱកាសជូនទៅដល់ពួកគាត់ដើម្បីឲ្យបុគ្គលិកទាំងនោះក្លាយជាបុគ្គលិកដែលគោរពនៅគោលការណ៍ចំនួន3គឺការយកចិត្តទុកដាក់ការទទួលខុសត្រូវរួមជាមួយនឹងការធ្វើការបដោតមាត់ចត់លើការងារបន្ថែមទៀតបច្ចុប្បន្នយើងសង្កេតឃើញថាសហគ្រិនមួយចំនួនគឺបានធ្វើការក្តោបក្តាប់នៅអាជីវកម្មជាច្រើននៅក្នុងដៃរបស់ខ្លួនក្នុងគោលបំណងដើម្បីបង្កើននូវផលចំណេញក៏ដូចជាធ្វើការពង្រឹងនូវជំហរអាជីវកម្មរបស់ខ្លួនគ្រាន់តែការដំណើរការនៅអាជីវកម្មឬមួយក៏ក្រុមហ៊ុនមួយវាហាក់ដូចជាមានការលំបាកណាស់ទៅហើយចុះទម្រាំតែយើងធ្វើការគ្រប់គ្រងនៅអាជីវកម្មច្រើននៅក្នុងដៃក្នុងពេលតែមួយទៀតនោះតើវាមានការលំបាកយ៉ាងណាហើយយើងគួរតែមានវិធីសាស្ត្របែបណាក្នុងការរៀបចំក៏ដូចជាគ្រប់គ្រងនៅអាជីវកម្មទាំងអស់នោះបាទនៅថ្ងៃនេះយើងនឹងជួបសម្ភាសន៍ជាមួយលោកអោមសេងបូរ៉ាស្ថាបនិក CEO Master Club ដើម្បីធ្វើការពិភាក្សាជាពិសេសគឺការរៀបចំនៅវិធីសាស្ត្រក៏ដូចជាយុទ្ធសាស្ត្រក្នុងការគ្រប់គ្រងនៅអាជីវកម្មច្រើនក្នុងពេលតែមួយនេះតែម្ដងបាទជំរាបសួរបាទជម្រាបសួរបងបាទលោកបូរ៉ាយើងសង្កេតឃើញថាបច្ចុប្បន្ននិន្នាការនៃសហគ្រិនដែលពួកគាត់បង្កើតនៅអាជីវកម្មច្រើនក្នុងដៃនេះគឺហាក់ដូចជាមានការកើនឡើងទាំងលោកផ្ទាល់ក៏មានអាជីវកម្មច្រើនដែរអញ្ចឹងតើការបង្កើតឡើងនៅអាជីវកម្មច្រើនអញ្ចឹងវាហុចនៅផលវិជ្ជមានអ្វីខ្លះសម្រាប់សហគ្រិនខេបផលដោយពលបានលើកឡើងគឺជារឿងដែលកំពុងតែកើតឡើងនៅក្នុងសហគ្រិនភាពនៅក្នុងប្រទេសកម្ពុជារបស់យើងដែរដែលពេលបច្ចុប្បន្នគឺថាមានការចាប់អារម្មណ៍ច្រើនមានអ្នកដែលចាប់ផ្ដើមរកស៊ីថ្មីក៏ដូចជាអ្នកដែលរកស៊ីពីមុនមកកំពុងតែមានការលូតលាស់នៅក្នុងវិស័យនេះហើយការដែលយើងចង់គ្រប់គ្រងអាជីវកម្មចាស់ក្នុងពេលតែមួយវាអាចមានផលល្អនិងមិនផលល្អទៅតាមស្ថានភាពល្អយ៉ាងម៉េចវិញលោកបាទខ្ញុំលើកឡើងថាប្រសិនបើយើងចាប់ផ្ដើមដំបូងប្រសិនបើយើងចាប់ផ្ដើមអាជីវកម្មដំបូងហើយយើងចាប់ដើមច្រើនក្នុងពេលតែមួយដំបូងក្នុងគណៈដែលយើងទី1យើងអត់ទាន់មានបទពិសោធន៍ច្រើននៅក្នុងអាជីវកម្មធនធានយើងតិចទាំងហិរញ្ញវត្ថុទាំងធនធានមនុស្សបាទក៏មានតិចគេឈ្មោះរបស់យើងក៏មិនទាន់ខ្លាំងបណ្ដាញយើងក៏មិនទាន់ខ្លាំងបទពិសោធន៍របស់យើងតិចគឺប្រកាសជាមានការលំបាកបាទ business ដែលចាប់ដើមឡើងណាគាត់ថា business ដែលចាប់ដើមឡើង10ក្នុងឆ្នាំទី1ដួលទៅវិញ7 8ក្នុងឆ្នាំទី1ហ្នឹងណាបាទនៅពី3ទៀតពី3ហ្នឹងគឺថា5ឆ្នាំក្រោយមកអាចនៅសល់តែមួយឯងបាទអញ្ចឹងនេះជាប្រវត្តិក៏ដូចជាការស្រាវជ្រាវកន្លងមកអំពីការរស់ស៊ីហ្នឹងអញ្ចឹងអ្នកដែលគាត់ដួលហ្នឹងដោយសារអីគឺពាក្យច្រើនគឺដោយសារអញ្ចឹងបាទបាទដោយសារថាឃើញគេរស់ស៊ីអីរស់ស៊ីដែរហើយរស់ស៊ីអីរស់ពេលច្រើនក្នុងពេលតែមួយទៀតគាត់គិតថាតាមប្រកបគិតថាបើសិនជាដួលមួយទៅមួយ
បាទតែមិនមែនអញ្ចឹងទេបាទបើសិនយើងថ្មីគឺយើងត្រូវការបដោតព្រោះទឹកនេះ business មួយដូចយើងដាំទឹកមួយឆ្នាំអញ្ចឹងបាទវាចំណេញវាពុះនៅទឹកនៅកម្ដៅ100អង្សាសេអញ្ចឹងប្រសិនបើយើងអត់បានបដោតអានឹងឲ្យវាពុះក្នុង100អង្សាទេយើងឲ្យឡែងតែយកធនធានរបស់យើងហ្គាសរបស់យើងមនុស្សរបស់យើងអីទាំងអស់ហ្នឹងទៅដាំអីផ្សេងទៀតណាវាស្ទើរបាទវាស្ទើរវាអត់ពុះវាអត់បានពុះដល់កម្រិតអញ្ចឹងវាធ្វើឲ្យអាជីវកម្មហ្នឹងទុនទាំងអស់ទូចឲ្យទុនទាំងអស់មើលទៅដូចមានច្រើនតែមានឈ្មោះមានច្រើនតែមានបញ្ហាចឹងហ្នឹងគឺជាចំណុចមួយដែលខ្ញុំចង់លើកទឹកចិត្តដល់សហគ្រិនទាំងអស់ឲ្យបានពិចារណាឲ្យម៉ត់ចត់រឿងហ្នឹងពេលដែលយើងចាប់ដើមដំបូងគឺថាចាប់ដើមមួយឲ្យល្អហើយធ្វើវាឲ្យរឹងមាំរឿងមុំហ្នឹងមិនមែនប្រដៅតែរឿងលក់មួយមុខទេគឺប្រដៅទាំងគ្រប់គ្រងការលក់ផងប្រដៅគ្រប់គ្រងហិរញ្ញវត្ថុប្រដៅគ្រប់គ្រងមនុស្សគ្រប់គ្រងកម្មផលិតកម្មសេវាកម្មអតិថិជនអ្នកផ្គត់ផ្គង់រៀបចំហេដ្ឋារចនាសម្ព័ន្ធមួយឲ្យបានល្អរឿងមុំដែលថាអាជីវកម្មហ្នឹងសូម្បីតែយើងមិននៅក៏អាចនេះដំណើរការទៅបានហើយមួយហ្នឹងតែច្បាស់ឲ្យធំហើយអាចពង្រីកសាខាទី1ទី2ទី3ទី4នេះរហូតដល់អាចពង្រីកទៅបរទេសបានប្រដៅលើអាមួយហ្នឹងឲ្យល្អហើយធ្វើវាឲ្យធំពេលដែលយើងបានអានឹងមូលដ្ឋានហើយយើងអាចពង្រីកទៅទៀតបានបាទដែលពង្រីកលើក្រោយហ្នឹងគឺមានរបៀបរបបដូចជាស្រេចបាទនេះដែលយើងមានបទពិសោធន៍អាការជោគជ័យលើកទី1តែជោគជ័យធ្វើធំណាមិនគាត់ជោគជ័យនៅទូចទូចទេណាបាទជោគជ័យដែលធ្វើធំហ្នឹងគឺថាត្រូវការហេដ្ឋារចនាសម្ព័ន្ធនៃការគ្រប់គ្រងបាទរៀបចំក្បាលម៉ាស៊ីនរៀបចំមនុស្សរបស់យើងនេះយើងមានយន្តការនៃការបង្វឹកមនុស្សរបស់យើងនេះយើងមានផែនការអាជីវកម្មតាមត្រូវយើងមាន SOP យើងហៅរបៀបរបបនៃការធ្វើការគ្រប់ផ្នែកនៃការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុយ៉ាងម៉េចការគ្រប់គ្រងផ្នែកលក់យ៉ាងម៉េចការគ្រប់គ្រងមនុស្សយ៉ាងម៉េចការគ្រប់គ្រងប្រតិបត្តិការយ៉ាងម៉េចការគ្រប់គ្រងការផលិតយ៉ាងម៉េចការគ្រប់គ្រងសេវាកម្មយ៉ាងម៉េចគឺថាគ្រប់ផ្នែកទាំងអស់យើងមានរបៀបបាទមានក្បួនបាទដែលអាក្បួននោះពេលដែលយើងមានហើយស្រួល copy copy ទៅបង្កើតសាខាថ្មីឬក៏ business ថ្មីបាទវាសេរីលោកបរាបាទមានការលើកឡើងតាក់ទងទៅនឹងសហគ្រិនដែលគាត់បានបង្កើតអាជីវកម្មច្រើនក្នុងពេលតែមួយគាត់ថាដោយសារតែឱកាសដែរទើបធ្វើឲ្យគាត់បានសម្រេចចិត្តក្នុងការបង្កើតអាជីវកម្មមួយផ្សេងទៀតចាក់ស្ដែងដូចថាអាជីវកម្មដែលគាត់កំពុងឈោងគឺរឿងមុំទៅហើយស្រាប់តែឃើញឱកាសមួយទៀតគឺវាល្អក្នុងការបង្កើនប្រាក់ចំណេញគាត់ក៏ចាប់នៅឱកាសមុខចំនួននេះមួយទៀតតែលោកគាត់ថានេះជាការត្រឹមត្រូវទេបាទប្រសិនបើគាត់រឿងមុំហើយប៉ះថារឿងមុំកម្រិតណាតើអ្វីដែលរឿងមុំហើយនោះអាចពង្រីកអានឹងបានទៀតអីឬទេបាទឬក៏រឿងមុំហើយនៅត្រឹមមួយកន្លែងតើអាមារមួយកន្លែងហ្នឹងអាចបរិសាខាបានឬអត់អានឹងគឺជាចំណុចមួយដែលខ្ញុំសួរទៅវិញបាទហើយឱកាសវិញវាឱកាសច្រើនណាស់យកតាណាអស់សុខខ្មែរយើងជាពិសេសឱកាសច្រើនណាស់គ្រប់ផ្នែកគ្រប់វិស័យសុទ្ធតែឱកាសបាទអញ្ចឹងប្រសិនបើយើងចាប់ចង់ចាប់ទៅឱកាសបាទច្រើនណាស់តែឱកាសក៏អាចសម្លាប់យើងដែរបាទសម្លាប់យ៉ាងដូចបែបនេះពេលខ្លះយើងឱកាសចាប់យកឱកាសថ្មីមកវាធ្វើឲ្យយើងនេះត្រូវយកធនធានអាកំពុងតែមានបច្ចុប្បន្នកំពុងរឹងមាំបច្ចុប្បន្ននេះយកធនធានហ្នឹងទៅដាក់លើអាថ្មីនេះទី1យកហិរញ្ញវត្ថុបាទតែហិរញ្ញវត្ថុមកអាហ្នឹងនៅខ្លាំងទៀតអត់ទី2ទៅយកមនុស្សទៅដាក់ធ្វើរឿងថ្មីខ្លួនឯងដែលលើកមុនផ្ដោតដែលធ្វើអាហ្នឹងរឹងមាំហ៎បាទខ្លួនឯងទៅគិតរឿងថ្មីទៀតទៅដកការយកចិត្តទុកដាក់ការផ្ដោតលើអាហ្នឹងមកចំណាយបាទបាទហើយអាថ្មីហ្នឹងមិនប្រកាសថារបស់ដែរជោគជ័យទេបាទបាទអញ្ចឹងឱកាសគឺមានប៉ុន្តែអាចចំណេញរឿងផ្សេងអាចធ្វើអាជីវកម្មឲ្យចំណេញនឹងរឿងមួយផ្សេងណាឱកាសច្រើនណាស់តែអាចធ្វើឲ្យចំណេញផ្សេងពីឱកាសបាទណាអញ្ចឹងមិនប្រកបឱកាសទាំងអស់សុទ្ធតែរបស់ល្អទេអញ្ចឹងត្រូវចេះមើលគេថាមើល
មើលគ្រោះក្នុងឱកាសគឺគេថាមើលគេថាលៀបក្នុងលៀបមានគ្រោះក្នុងគ្រោះមានលៀបអញ្ចឹងទៅចេះមើលហ្នឹងអញ្ចឹងសំខាន់ណាខ្ញុំប្រជាយោបល់ថាសម្រាប់សហគ្រិនមានអ្វីដែលកំពុងធ្វើកែច្នៃវាឲ្យល្អឲ្យរឹងមាំបរិយវាឲ្យកាន់តែច្រើនឲ្យកាន់តែច្រើនទៀតព្រោះបើយើងជោគជ័យអាហ្នឹងមួយឯងមកកន្លែងហ្នឹងយើងអាចបរិយសាខាបានទេបាទបាទយើងអាចបានយើងរកវិធីសាស្ត្រកែច្នៃហ្នឹងឲ្យខ្លាំងជាងហ្នឹងទៅទៀតដែលយើងអត់បែកអត់ឈឺក្បាលច្រើនទៀតបាទពេលដែលយើងរឹងមាំអាហ្នឹងហើយយើងត្រៀមតបត្រៀមថវិកាចាប់ឱកាសថ្មីថ្មីទៀតតែមានលក្ខដូចគ្នាហ្នឹងបាទចុះបើសិនបើយើងធ្វើការបណ្ដោះបណ្ដាលនៅបុគ្គលិកជំនាញរបស់យើងរួចជាស្រេចហើយយើងធ្វើការបណ្ដោះគាត់ហើយឲ្យគាត់មានទំនួលខុសត្រូវបន្ថែមទៅលើអាជីវកម្មមួយផ្សេងទៀតនេះជារឿងល្អដែរទេបាទអាហ្នឹងក៏អាស្រ័យលើយើងដែរចុងក្រោយនៅលើយើងដែរអញ្ចឹងការបណ្ដោះបណ្ដាលបង្វឹកមនុស្សដើម្បីទៀមនោះគឺរឿងល្អហើយបាទតើយើងបើសិនជាទៅធ្វើអាថ្មីតើគាត់មានបទពិសោធន៍អាថ្មីហ្នឹងអត់អញ្ចឹងវាជួនកាលដូចនេះផ្សេងគ្នាវាត្រូវជំនាញផ្សេងគ្នាប្រកបណាអ្នកដឹកនាំអ្នកកម្រិតអ្នកដឹកនាំគ្រប់គ្រងកម្រិតណាដែលយើងអាចយកទៅប្រើបានណាដូចគ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងផ្នែកផ្នែកអាហ្នឹងអាចបានតែអាកម្រិតកំពូលប្រហែលយើងរើសនរណាទៅធ្វើ CEO អាហ្នឹងជារឿងដែលប្រយ័ត្នបំផុតបាទព្រោះណា business ដែលយើងទៅធ្វើថ្មីនោះវាអាចមានបញ្ហាថ្មីបាទតែយើងត្រូវយកចិត្តទុកដាក់ស្វែងយល់ដឹង360ដឺក្រេនៃបញ្ហាបាទហើយខ្ញុំចង់ប្រោះជាយោបល់មួយដែរថាប្រសិនបើយើងចង់ពង្រីកអាជីវកម្មយើងពង្រីកអាជីវកម្មណាដែលពាក់ព័ន្ធគ្នាបាទជាជាងដែលអានេះក្នុងឧទាហរណ៍យើងធ្វើកំពុងតែធ្វើខាងទេសចរយើងទៅបើកអីណាអីផ្សេងមួយទៀតដែលឆ្ងាយពីអាហ្នឹងរឿងផលិតកម្មអីណាផ្សេងបាទអូតែបើសិនតែយើងឧបករណ៍យើងធ្វើទេសចរតែយើងបើកអូតែលប្រហែលជាត្រូវបាទបើយើងបើកខាងដឹករថយន្តអីហ្នឹងអាចត្រូវបាទរេស្តូរ៉ង់អីអាចត្រូវអាចស៊ីគ្នាអញ្ចឹងយើងអាការបង្រីកហ្នឹងក៏យើងត្រូវគិតដែរថាតើស្អីដែលវាពាក់ព័ន្ធគ្នាបាទប្រសិនបើយើងចេះតែបើកឱកាសអូយ៉ាល្អចាប់វាយូរដាក់ច្បាស់ខ្លួនឯងបាទវាយូរជាប់នៅហ្នឹងណាគឺខ្វះនៅការបដោតខ្វះទាំងទុនធានខ្វះទាំងកម្លាំងខ្វះទាំងបច្ចេកទេសធ្វើឲ្យយើង stress ធ្វើឲ្យយើងជាប់ទោសនៅហ្នឹងមកបាទក្នុងករណីនេះបើតាមការលើកឡើងរបស់លោកខ្ញុំហាក់ដូចជាសង្កេតឃើញថាលោកហាក់ដូចជាគិតទៅលើផ្លូវអវិជ្ជមានច្រើនចំពោះសហគ្រិនដែលគាត់ទើបបង្កើតថ្មីប៉ុន្តែមានចង់ក្តោបនៅអាជីវកម្មច្រើនមិនអញ្ចឹងឯងលោកបរិយអត់អត់អញ្ចឹងឯងអញ្ចឹងខ្ញុំអត់អវិជ្ជមានសម្រាប់អ្នកដែលគេចង់ក្តោបច្រើនឯងបាទតែគាត់អាចជួនជាយោបល់កុំឲ្យជាប់ចូលណែពេកខ្លួនបាទតាមពិតគឺទៅច្រើនល្អនៅពេលដែលយើងរឹងមាំហើយបាទបាទអញ្ចឹងនៅពេលដែលយើងមិនទាន់រឹងមាំមួយទៅច្រើនគឺនឹងមានបញ្ហាបាទតែបើរឹងមាំហើយទៅច្រើនល្អបាទអញ្ចឹងស្ថានភាពវាពីរខុសគ្នានេះអញ្ចឹងបាទក្នុងករណីដែលលោកបានធ្វើការជួបជាមួយនឹងបណ្ដុំសហគ្រិនច្រើនជាពិសេស CEO Master Club ដែលមានសមាជិករហូតដល់ជិត200នាក់អញ្ចឹងតើមានការចែករំលែកច្រើនទេតកតងទៅនឹងការបង្កើតនូវផ្នត់គំនិតជាពិសេសឱកាសបង្កើតចំនួនច្រើនក្នុងពេលតែមួយអញ្ចឹងបាទតាមពិតយើងជំរុញយ៉ាងហ្នឹងហ្មងតាមពិតតាមពិតដែលពួកគាត់មក CEO Master Club ហ្នឹងគឺយើងចង់ឲ្យគាត់ប្រើប្រាស់សក្តានុពលដែលគាត់មាននោះខ្លាំងជាងមុនបាទគាត់បានបង្កើតអាជីវកម្មរួចហើយតែនៅក្នុងលក្ខណៈគ្រួសារនៅតូចនៅឡើយអញ្ចឹងការដែលដឹកនាំលក្ខណៈគ្រួសារនោះគឺអត់មានរបៀបរបបដែលថាអាចធ្វើអាជីវកម្មនោះពង្រីកបានធំបានលឿននេះដោយសារគាត់ជាប់នៅក្នុងអាជីវកម្មគាត់ជាមនុស្សសំខាន់អញ្ចឹងគឺគាត់មកដើម្បីរៀបចំប្រព័ន្ធកែច្នៃអ្វីដែលគាត់មាននោះឲ្យល្អជាងមុនឲ្យរឹងមាំជាងមុនបង្កើតក្រុមតបរបស់គាត់នោះឲ្យខ្លាំងជាងមុន
ដែលគាត់អាចពង្រីកបានហើយរហូតដល់យើងជំរុញឲ្យគាត់អាចពង្រីកទៅ business ផ្សេងទៀតបានដែលគាត់អាចថាកសាងនឹងមួយរងមមហើយអាចទៅវិនិយោគជាមួយនឹងក្រុមការងារណាថ្មីមួយទៀតក្នុងចំណោមសមាជិកដូចគ្នាឬក៏ខ្លួនគាត់ឬក៏ដៃគូណាផ្សេងទៀតអញ្ចឹងអានេះហើយជាបេសកកម្មរបស់យើងជំរុញឲ្យគាត់កាន់តែធ្វើកិច្ចការបានច្រើនណាដែលមិនឲ្យអត់ជាប់នៅក្នុងហ្នឹងបាទបាទលោកបានធ្វើការលើកឡើងច្រើនតាក់ទងទៅនឹងការជំរុញទឹកចិត្តក៏ដូចជាយុទ្ធសាស្ត្រក្នុងការរៀបចំក៏ដូចជាអ្វីដែលថាសហគ្រិនគួរតែគិតក្នុងការបង្កើតអាជីវកម្មច្រើនដូចឡែកមិនទាន់មានការលើកឡើងតាក់ទងទៅនឹងការរៀបចំនៅពេលវេលាតែយើងគួររៀបចំមានការរៀបចំ time management ឬពេលវេលានឹងយ៉ាងម៉េចទៅអាចធ្វើឲ្យដំណើរការអាជីវកម្មយើងវាល្អទៅមុខក្នុងពេលតែមួយតែម្ដងអូខេការដែលយើងរៀបចំពេលវេលាវាអាស្រ័យទៅលើយើងសមត្ថភាពរបស់យើងក្នុងការរៀបចំមនុស្សបាទបាទព្រោះអាជីវកម្មច្រើនទាំងអស់ហ្នឹងសិតត្រូវការអ្នកដឹកនាំអាជីវកម្មមួយត្រូវការអគ្គនាយកមួយបាទហើយត្រូវការគណៈគ្រប់គ្រងមួយចំនួនទៀតនៅជាមួយនឹងអគ្គនាយកហ្នឹងបាទបាទអញ្ចឹងបើកើតថ្មីត្រូវបើកើតដូចគ្នាអញ្ចឹងដែរអញ្ចឹងការគ្រប់គ្រងពេលវេលារបស់យើងប្រសិនបើយើងចង់បើកើតច្រើនតើតើយើងបានបង្កើតអ្នកដឹកនាំរួចជាស្រេចបាទដើម្បីត្រៀមក្នុងការបរិយទៅមុខទៅមុខទៀតbusiness ផ្សេងទៀតអញ្ចឹងដល់ពេលដែលយើងមានអ្នកដែលដឹកនាំគ្រប់គ្រងជំនួសយើងមានសមត្ថភាពយើងងាយស្រួលក្នុងការគ្រប់គ្រងពួកគាត់វិញយើងនៅក្នុងកម្រិតជាក្រុមប្រឹក្សាភិបាលយើងនៅក្នុងកម្រិតជាប្រធានក្រុមប្រឹក្សាភិបាលជាម្ចាស់ផងជាប្រធានក្រុមប្រឹក្សាភិបាលផងដែលជាអ្នកគ្រប់គ្រងអគ្គនាយកនឹងទៀតអញ្ចឹងពេលវេលាហ្នឹងគឺយើងអាចដកចេញពីយើងអត់ជាប់នៅក្នុងអាជីវកម្មទេយើងនៅលើអាជីវកម្មតែប្រសិនបើយើងខ្លួនឯងអត់អាចមានសមត្ថភាពដឹកបង្កើតអ្នកដឹកនាំបានច្រើនយ៉ាងទេយើងខ្លួនឯងនឹងជាប់នៅក្នុងហ្នឹងហើយហើយចាត់ចែងពេលវេលាមិនក៏ប្រហែលដែរបាទអញ្ចឹងប្រកាសជាជាប់អាហ្នឹងហើយធ្វើអត់បានច្រើនទេអញ្ចឹងចង់ធ្វើបានច្រើនបង្កើតមនុស្សយើងហាក់បែងភាគបាទរបស់ខ្លួនយើងនេះទៅលើមនុស្សយើងកូពីមនុស្សផ្សេងទៀតបាទហើយធ្វើការហ្នឹងជួយយើងនេះឲ្យគាត់ហើយយើងមានរបៀបរបបក្នុងការឲ្យគាត់ធ្វើការដែលយើងអាចងាយស្រួលធ្វើការមួយគាត់បាទអញ្ចឹងអានឹងហើយដែររបៀបប្រើប្រាស់ធ្វើឲ្យពេលវេលារបស់យើងមានពេលច្រើនណាក្នុងការធ្វើការបានច្រើនបាទលោកបារាសម្រាប់លោកផ្ទាល់តលតាមានចំនួនច្រើននៅក្នុងដៃទើបយើងហៅថាជាសហគ្រិនជោគជ័យមិនអញ្ចឹងឬមួយក៏យ៉ាងណាដែរដូចមិនអញ្ចឹងទេទាំងយ៉ាងម៉េចវិញលោកមិនមែនមានន័យថាតលមាន business ច្រើនជាសហគ្រិនជោគជ័យទេដូចខ្ញុំថាអញ្ចឹងជួនកាល business ឈ្មោះច្រើនណាប៉ុន្តែទូទូចបាទទូទូចអញ្ចឹងมันប្រកាសថាច្រើននឹងបានជោគជ័យទេជោគជ័យគឺលទ្ធផលយ៉ាងម៉េចបាទចុងក្រោយថាលទ្ធផលប្រាក់ចំណេញមិនខ្មិចបាទបាទហើយជួយមនុស្សបានច្រើនប៉ុណ្ណាបាទបាទអញ្ចឹងនេះយើងធ្វើបានប្រាក់ចំណេញមិនខ្មិចធំយើងធំកើនទ្រព្យរបស់យើងធំប៉ុណ្ណាបាទជួយមនុស្សបានមកធ្វើការនៅក្នុងនឹងបានច្រើនប៉ុណ្ណាណាផលិតផលសេវាកម្មអីផលិតផលសេវាកម្មដែលយើងបង្កើតមកនោះវាមានប្រយោជន៍មិនសម្រាប់សង្គមបាទបាទអាហ្នឹងបានតើតំណភាពជោគជ័យពិតប្រកបរបស់សហគ្រិនបាទបាទអរគុណច្រើនលោកបូរ៉ាចំពោះការចៃរំលែកនៅបទពិសោធន៍ជាពិសេសគឺចំណេះដឹងពាក់ព័ន្ធទៅនឹងចំនួននេះតែម្ដងលោកបូរ៉ាបាទទទួលទស្សនិកជនជាទីគោរពនិងជាទីមេត្រីការបង្កើតឡើងនៅអាជីវកម្មច្រើនក្នុងពេលតែមួយវាហាក់ដូចជារឿងល្អសម្រាប់អ្នកសហគ្រិនដែលថាមានចំហអាជីវកម្មមួយរឹងមាំរួចជាស្រេចប៉ុន្តែវាអាចជារឿងមិនល្អទៅវិញសម្រាប់សហគ្រិនដែលថាទើបតែបង្កើតឡើងនៅអាជីវកម្មថ្មីថ្មីច្រើនក្នុងពេលតែមួយទៅវិញនោះដោយសារតែការបង្កើតចេះតែឃើញនៅឱកាសច្រើនក្នុងការបង្កើតអាជីវកម្មប៉ុន្តែ
ការបង្កើតឱកាសអាជីវកម្មទាំងអស់នេះធ្វើឲ្យសហគ្រិនត្រូវធ្លាក់ទៅក្នុងសង្គមការងារឬមួយថាទិសកលចំនួនទៅវិញខ្ញុំចូលមក CEO Master Club ពេលដែលខ្ញុំរីកចម្រើនទីមួយខ្ញុំចេះធ្វើទីផ្សារនិង sell ខ្លួនឯងនៅក្នុងហ៊ុនគឺខ្ញុំយកទៅអនុវត្តទីមួយរឿងការរើសបុគ្គលិកដែលខ្ញុំមាននីតិវិធីក្នុងការរើសដែលលោកគ្រូថាយើងត្រូវមាន plan ក្នុងការរើសមុនអញ្ចឹងអាហ្នឹងគឺខ្ញុំយកមកអនុវត្តហើយជាលទ្ធផលយើងអាចរើសបានបុគ្គលិកល្អៗច្រើនហើយ CEO Master Club សម្រាប់ខ្ញុំឥឡូវមិនត្រឹមតែជាកន្លែងបដបដាលទេគឺទៅជាកន្លែងមួយដែលខ្ញុំបដូរពិភពលោករបស់ខ្លួនឯងផ្ទាល់ក្រុមហ៊ុនរបស់ខ្ញុំពេលដែលខ្ញុំបានចូលរួមជាមួយ CEO សរុបនៅចុងឆ្នាំគឺយើងមានចំណូលនៅទៀតដល់ហើយយើងក៏អត់ទាន់ហ៊ានពង្រីកខ្លួនអត់ទាន់អីប្រហែលដែរតែទៅពេលយើងចូលជាមួយ CEO យើងអាចពង្រីកខ្លួនពី2សាខារហូតដល់7សាខាការនេះចម្រើនគួរឲ្យកត់សម្គាល់នៅក្នុងអាជីវកម្មរបស់ខ្ញុំបាទគឺការលក់ការឡើងគួរឲ្យកត់សម្គាល់រហូតដល់យើងអាចពង្រីកសាខាបានទៅតាមបណ្ដាខេត្តដែលពីមុនខ្ញុំចូលជាសមាជិករបស់ CEO Master Club ខ្ញុំអត់ទាន់មានសាខានៅខេត្តទេតាំងពីខ្ញុំបានមកចូលនៅ CEO នោះខ្ញុំមានចំណូលចិត្តថាខ្ញុំប្រកាសជាមានភាពជោគជ័យនៅខាងមុខខ្ញុំការធ្វើរបស់ខ្ញុំពីមុនមកហៅថាយើងធ្វើបដាគិតបដាហើយយើងភ័យខ្លាចតែឥឡូវអត់ភ័យទេដោយសារមានកម្ពីផងហើយមានអ្នកជួយដោះស្រាយបញ្ហាជាប្រចាំខែពីមុនខ្ញុំធ្វើការងារច្រើននឹងពេលតែមួយជាមួយគ្នាហ្នឹងខ្ញុំតែចង់ឲ្យខ្លួនខ្ញុំធូរស្រាលឲ្យចង់ឲ្យមានការគ្រប់គ្រងមួយដែលមានលក្ខណៈមួយស្តង់ដាខ្ញុំក៏ចាប់អារម្មណ៍ CEO Master Club ហ្នឹងចាប់ពីហ្នឹងមកខ្ញុំបានកែប្រែច្រើននៅក្នុងការគ្រប់គ្រងចំណូលចំណាយហើយនឹងបុគ្គលិកនូលយើងមានការកើនឡើងច្រើនដោយយើងប្រៀបតំមុនយើងឃើញតែប្រខុសគ្នា 300-400% ហ្នឹងចង់ទៅដល់គោលដៅមួយហ្នឹងខ្ញុំមកដឹងថាខ្លួនខ្ញុំត្រូវទៅទីណាទេមុនដំបូងខ្ញុំដឹងតែខ្ញុំមានឆន្ទៈហើយហាក់ទៅតែខ្ញុំប្រហែលផ្លូវនឹងអត់ទៅអត់កើតខ្ញុំស្គាល់ខ្ញុំអានសៀវភៅខ្ញុំដឹង HR ខ្ញុំដឹង Sales ខ្ញុំដឹង Marketing តែស្គាល់តែឈ្មោះ HR Sales Marketing នៅទាំងអស់ហ្នឹងទេតោះតើបានចូលជាសមាជិកជាមួយលោកគ្រូទៅខ្ញុំស្គាល់ច្បាស់ហើយ Sales Marketing យ៉ាងម៉េចខ្ញុំចង់និយាយថាការរៀនគឺចាំបាច់ហើយ CEO Club គឺកន្លែងខ្ញុំជ្រើសរើសពេលដែលខ្ញុំមុនចូល CEO ខ្ញុំបើក2កន្លែងតែខ្ញុំរហូតដល់ខ្ញុំពិបាកក្នុងការគ្រប់គ្រងពេលដោយសារយើងអត់ចេះអញ្ចឹងសឹងតែបတ်មកកន្លែងចោលតែពេលខ្ញុំបានចូល CEO មកមានន័យថាខ្ញុំបានព័ត៌មានពីលោកគ្រូច្រើនបានព័ត៌មានពីបងបងដែលគាត់មានក្រុមហ៊ុនគាត់ចេះចែកមិនដឹងថានែអូនណាធ្វើអញ្ចេះត្រូវយើងគ្រប់គ្រងបុគ្គលិកចេះយើងប្រជុំចេះយើងបង្វឹកគាត់អញ្ចេះតែពេលខ្ញុំដឹងព័ត៌មានអស់ហ្នឹងហើយខ្ញុំចាប់ផ្ដើមថាខ្ញុំធ្វើបានហើយអញ្ចឹងនៅក្នុងមកដល់ពេលនេះខ្ញុំបើកបាន9កន្លែងនៅពេលដែលខ្ញុំបានចូលរួមជាសមាជិក CEO Master Club ខ្ញុំមានការប្រែប្រួលច្រើនការអភិវឌ្ឍរបស់ខ្ញុំគឺត្រូវជាប់ជាមួយ CEO Clubការរីចម្រើនរបស់ខ្ញុំខ្ញុំគិតថាបើខ្ញុំចង់រីចម្រើនគឺខ្ញុំរៀនទៀតបើយើងឈប់រៀនគឺយើងឈប់រីចម្រើនបាទហើយ CEO Club គឺកន្លែងខ្ញុំសង្ឃឹមពេលដែលខ្ញុំរៀនជាមួយបងបរាណអ្វីដែលនេះហ្នឹងគឺខ្ញុំមានជំនឿចិត្តខ្ញុំថាខ្ញុំរៀនកណន័យនៅខាងក្រៅខ្ញុំរៀន4ឆ្នាំខ្ញុំអត់ចេះច្បាស់ដូចរៀនកណន័យជាមួយនឹងខាង CEO Master Club ទេCEO Master Club រៀនតែ5ថ្ងៃខ្ញុំចេះច្បាស់គាត់បានឲ្យខ្ញុំមករៀនដំបូងហ្នឹងគឺវគ្គកណន័យហើយមកហ្នឹងមកឲ្យខឹងទៀតអត់ចូលចិត្តគណន័យរួចមករៀនគណន័យវាមិនដែល4ថ្ងៃចេះថាឲ្យគាត់អញ្ចឹងស្រាប់តែមកហ្នឹងមានអារម្មណ៍ថាសប្បាយហើយយល់ដល់ពេលរៀនហើយខ្ញុំក៏សម្រេចចិត្តចូលជាសមាជិកបន្ទាប់ពីខុសហ្នឹងទៅអញ្ចឹងនៅពេលដែលខ្ញុំចូលហើយខ្ញុំចាប់ផ្ដើមយល់ពីការដឹកនាំខ្ញុំចាប់ផ្ដើមបែងចែកការងារបែងចែកជា system ពីមុនយើងធ្វើការយ៉ាងមាន system អញ្ចឹងដល់ពេលយើងចូលរួមជាសមាជិកយើងស្គាល់បងប្អូនយើងច្រើនគ្រប់សំនឹងការផ្ដល់ដំបូងមានពីបងបងផងយើងឃើញថាយើងគួរធ្វើម៉េចមុនដំបូងខ្ញុំអត់ទាំងចេះទាំង public speaking អត់ចេះទាំងហ៊ាននិយាយពីជាមួយបុគ្គលិកផងតែហើយតើបានរៀនមួយលោកគ្រូទើបយើងដឹងថាការបង្វឹកបុគ្គលិកយ៉ាងម៉េច
ព្រោះពេលខ្ញុំចេះនិយាយខ្ញុំអាចបំពឹកបានពួកគាត់អ្វីដែលយើងចង់ធ្វើចង់ឲ្យពួកគាត់ធ្វើគាត់ងាយយល់ការចូលជាសមាជិក CEO Master Club នោះការផ្លាស់ប្ដូររបស់នាងខ្ញុំសង្កេតឃើញថាផ្លាស់ប្ដូរឡើងខ្លួនឯងក៏ភ្ញាក់ផ្អើលដែរជាការពិតអ្វីដែលខ្ញុំសរសើរនឹង CEO Master Club គឺខ្ញុំចំណុចមួយគឺ CEO Master Club បានផ្លាស់ប្ដូរផ្នត់គំនិតរបស់មនុស្សព្រោះមនុស្សផ្លាស់ប្ដូរផ្នត់គំនិតផ្លាស់ប្ដូរសម្ដេចចិត្តការសម្ដេចចិត្តផ្លាស់ប្ដូរការសម្ដេចចិត្តផ្លាស់ប្ដូរសកម្មភាពអញ្ចឹងបើសិនបើអាចផ្លាស់ប្ដូរសកម្មភាពបានប្រកាសជាផ្លាស់ប្ដូរលទ្ធផលសរុបគ្នាមកគឺការចូលជាសមាជិក CEO Master Club ហ្នឹងធ្វើឲ្យពួកខ្ញុំកែប្រែហើយកែប្រែហ្នឹងទៅជាល្អក៏សូមថ្លែងអំណរគុណដល់ CEO Master Club មែនទែនដែលជួយបង្វឹកហើយក៏ជួយបង្ហាញផ្លូវឲ្យខ្ញុំបានយកចំណេះដឹងមួយចំនួនដែលមិនទាន់មានពីមុនមកនៅក្នុងខ្លួនយកទៅអនុវត្តហើយឲ្យស្ថាប័នរបស់ខ្ញុំរីកចម្រើនមកដល់សព្វថ្ងៃអ្នកដែលមកទាំងអស់គ្នាដែលមិនទាន់ចូលជាសមាជិកគួរតែចូលគួរតែលះបង់តវិការកុំគិតថាតវិការប៉ុណ្ណឹងមានសារៈសំខាន់ប៉ុន្តែវាជាចំណេះដឹងមួយដែលយើងមិនអាចរកបានអ្នកដែលអាជីវកម្មគាត់ជាសមាជិកគ្រួសារគាត់គួរតែចូលរៀនមក training ជាសមាជិករបស់ CEO Master Club ដូចខ្ញុំអញ្ចឹងបើសិនតែខ្ញុំមិនចូល CEO Master Club ខ្ញុំដូចជាកើតមួយក្នុងក្រុមមើលតែមកបន្លំតែពេលយើងស្គាល់មនុស្សកាន់តែច្រើនជាងនឹងមានស្អីថ្មីយកមកក្នុងគ្រួសារយើងចំណេះវិជ្ជាដែលទទួលបានពី CEO នោះគឺរៀនរយៈពេលខ្លីហើយវាមានន័យល្អនឹងយើងគួរតែចាប់ផ្ដើមយកឱកាសទៅបើមិនយើងទៅរៀន5ឆ្នាំ10ឆ្នាំចាំយើងគួរពិចារណាប៉ុន្តែនេះរៀនរយៈពេលខ្លីมันគួរពិចារណាឯងគួរតែរៀនក្រោយពេលដែលខ្ញុំចូលមកសមាជិក CEO Master Club ខ្ញុំចូលមកវគ្គមករៀនវគ្គ Leadershipកាន់តែច្បាស់ហ្មងថាខ្ញុំត្រូវទៅចូលប៉ុន្តែចៃដន្យពេលដែលខ្ញុំមករៀនវគ្គ leadership គ្រូសាទុំឆ្លងទលីហើយរករឿងថ្ងៃសៅរ៍អាទិត្យណាទៅរៀនទៀតបើយើងធ្វើការរាប់ឆ្នាំមិនឈ្នះតាំងពីក្មេងមកបាត់វិសោធន៍យើងមកកណោះហើយគិតទៅរៀនគាត់អត់គិតថាយើងមករៀនទេគាត់ថាចុះសៅរ៍អាទិត្យទៅណាព្រោះមួយថ្ងៃវាស់ល្ងាចមួយថ្ងៃវាស់ល្ងាចបន្តិចតណាតណៃយើងដល់ពេលអញ្ចឹងខ្ញុំចំអត់ស្រួលទេពេលត្រឡប់ទៅផ្ទះវិញចេញពីរៀនវគ្គ leadership ប្រពន្ធក៏អត់សុបាយចិត្តម៉ែក្មេងក៏អត់មាត់ហោនោះកាន់តែភ័យខ្ញុំចាប់ផ្ដើមរកដំណោះស្រាយធ្វើម៉េចដកខ្លួនមករយៈបានប្រហែលជា2អាទិត្យមានវគ្គថ្មីមួយទៀតតាក់ទងមួយ account ហូមានលេសបងអត់ចូលចិត្ត account ណាអណៃទៅរៀន account ណាមួយថ្ងៃក្រោយអណៃអ្នកកាន់លុយអញ្ចឹងបងអត់រៀន account ទេបងសុំដកខ្លួនគាត់រៀន account បានតែមួយវគ្គគាត់ចូល member មុនខ្ញុំទៀតគាត់ចូល member មុនខ្ញុំគាត់ចូលមករៀនចូលមកអីមុនខ្ញុំទៀតឲ្យតែពេលចង់មករៀនណាបាយមើលហាងទៅខ្ញុំទៅរៀនណាដល់ពេលត្រូវវគ្គអីបើកមកអេអត់ទេទៅខ្ញុំរៀនដល់ពេលយូរយូរគាត់អ្នកមករៀនច្រើនអញ្ចឹងតាក់ទងជាមួយនឹងការចូល CEO Master Club ខ្លួនខ្ញុំក៏កែប្រែស្ថាប័នខ្ញុំក៏កែប្រែជាពិសេសក្រុមគ្រួសារខ្ញុំក៏កែប្រែដែរគឺគាត់កែប្រែទៅជាវិជ្ជមានអញ្ចឹងពេលដែលយើងពេលដែលខ្ញុំនឹកឃើញថាខ្ញុំចង់ដើរទៅផ្លូវណាគាត់អាចគិតឃើញដូចយើងពីដំបូងគាត់គិតអត់ឃើញទេប៉ុន្តែពេលដែលគាត់ចូលក្នុងសង្គមអ្នករស់ស៊ីគាត់បានមតិយោបល់គាត់បានបទពិសោធន៍ពីបងបងផ្សេងផ្សេងទៀតជាពិសេសបងមូរ៉ាគឺគាត់បានមកគាត់ដឹងគាត់មើលឃើញដូចយើងដល់ពេលអញ្ចឹងគឺពួកខ្ញុំអត់ជួបបញ្ហាអត់ជួបបញ្ហាច្រើនហើយឥឡូវគឺគាត់ពេលដែលខ្ញុំអត់នៅពីមុនគាត់ហ៊ាននិយាយមួយបុគ្គលិកឯង
មិនថាឥឡូវគាត់កោះបុគ្គលិកប្រជុំ management team គាត់ទៅរៀបរចនាសម្ព័ន្ធនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំរាល់បញ្ហាទាំងអស់គឺគាត់អាចដោះស្រាយដោយអត់ចាំបាច់ខ្ញុំពីមុនរាល់បញ្ហាទាំងអស់គាត់មានការស្ទាក់ស្ទើរក្នុងការសម្រេចចិត្តប៉ុន្តែឥឡូវគឺគាត់អាចសម្រេចចិត្តបានអញ្ចឹងឥឡូវគឺពួកខ្ញុំទាំងពីរនាក់មានពេលវេលាគ្រប់គ្រាន់ដើម្បីចូលក្នុងសង្គមក៏ដូចជាការដើរទៅកន្លែងណាផ្សេងផ្សេងគឺយើងមានពេលគ្រប់គ្រាន់ដោយសារតែយើងបានរៀបចំជា system ជារចនាសម្ព័ន្ធរបស់ក្រុមហ៊ុនរបស់យើងហើយតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ។